សូមគោរពជំរាបសួរបងប្អូនដែរនិយមតាមដានស្ដាប់បាទចំណេះដឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំមកសូមជូនពរមីនក្រោមចំណងជើងថាបាទមិនផ្លេចកំណើតក្រោយលេបីរឿងបាទតែជ្រួបបាទមួយកែ2500រៀលពេលនេះអ្នកស្រីត្រីរណ្ណាឆ្លាយតបឋាននាងបាទកើតចេញពីក្រោយពេលមានការវែងយេច្រើននៅពេលដែលផេកមួយបានបង្ហោះបាទរូបថតមួយសញ្ញារបស់អ្នកស្រីត្រីរណ្ណា BA ដោយដាក់ caption ថា ba idol BA រាប់10000ប៉ះតែជួ2500រៀលឯងវិញ ba ប្រខខែ ba 150ផឹកសុតតែ ba cafe brand ba នោះពេលនេះអ្នកស្រីត្រីរណាចេញមុខ ba បកស្រែហើយ ba បង្ហោះ ba ភ្ជាប់ជាមួយទៅនឹងរូបមួយសញ្ញានោះនៅ روس ថ្ងៃទី8ខែកុម្ភៈឆ្នាំ2023អ្នកស្រីត្រីរណា បានលើកឡើងថាបកគលមួយចំនួនបានផ្សាយចំអកក៏ដូចជានិយាយលេងមិនឡំមែនបើមកកាន់រូបមួយនេះបាទតាមរយៈតែជ្រូកបាទ2500រៀលបាទ1កៅមិនមែនបាទប្រភេទតែជ្រូក brand <Sanly> tan បាទ brand មិនមែនតែខ្ញុំសូមជម្រាបប្រាប់ថា brand មិនមែន brand មិនសំខាន់ទេបាទនេះគឺជាចរិតពិតរបស់នាងខ្ញុំខ្ញុំរស់នៅលើការពិតខ្ញុំមិនមែនរស់នៅលើការសម្ដែង អ្វីដែលជាការពិតរបស់នាងខ្ញុំគឺការរូននៅបាក់បែបបាក់បន្សំសន្សំសេចក្តីរោគស៊ីបែបច្បាស់លាស់ຖືអ្វីដែលត្រូវបាទមិនប៉ះពាល់ទៅលើបាទអ្នកណាគឺជាក្តីសុខរបស់នាងខ្ញុំទៅហើយសម្រាប់តៃជ្រួដំឡៃ2500រៀលដែលបាទមិន brand ប្រភេទតែ brand ក៏ដូចនេះដែរ បាទមិនមែននាងខ្ញុំមិនមានលុយតិញឬក៏បាទមានសមត្ថភាពទិញនោះទេប៉ុន្តែនាងខ្ញុំគឺការចូលចិតបាទរស់នៅញយមញ៉ាំរបស់នាងខ្ញុំបាទនាងខ្ញុំកើតចេញពីត្រកូលក្រៃក្រោនាងខ្ញុំបាទមិនផ្លិចកំណើតបាទឬមួយនាងខ្ញុំបាទមិនផ្លិចបាទតែជួចតម្លៃ2500រៀលក្នុងមួយកែវឡើយដូចឆ្នាំមិនឋាននៅក្នុងការពិធីតួយធំបាទឬមួយបង្ហាញ បាទពេជ្ររាប់លៀនបាទដុល្លារឬក៏ខ្ញុំបាទឈោនៅលើចំណិចຫນ້າមួយកដោតតែខ្ញុំរំលឹកអនុស្សាវរីយ៍របស់ខ្ញុំជិននិចឲ្យក៏ចង់ប្រាប់បាទអ្នកញ៉ាំតែជ្រុះ2500រៀលមិនប្រកាសថាអត់លុយដែរហើយអ្នកដែលញ៉ាំរបស់ Brand Brand ក៏មិនប្រកាសថាបាទមានលុយដែរសារនេះខ្ញុំគិតថាវាគ្រប់គ្រាន់សម្រាប់ការឆ្លើយតបទៅកាន់ Brand Brand ឲ្យពីបាទនាងខ្ញុំត្រីដាណា បាទចង់មានត្រូវសន្សំចៃបាទដោយឆ្នោតកម្មវិធីគឺមានតែប៉ុណ្្នឹងដើម្បីកុំអោយបងប្អូននរចាំ YouTube មេតា Subscribe ទាំងឡាយទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានកម្មវិធីថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា